ថ្ងៃនេះទៅនេះអបសុកពេកអង្គុយបើកផែនទីមើលលេងស្រាប់តែឃើញទឹកធ្លាក់មកកន្លែងដែលយើងផ្លែចុំទឹកធ្លាក់បលយអត់ដែលដឹងថាមានទឹកធ្លាក់បលយអញ្ចឹងសោះអញ្ចឹងក៏ចូលទៅមើលវ៉ាវអែមដែរតើអញ្ចឹងចាំកាលទៀតរៀបចំផែនការទៅលេងនៅទឹកធ្លាក់នឹងទៅម្ដងទៅ Pocari Sweat ភេសជ្ជៈអ៊ីយ៉ុងបំពេញចិត្តទឹកបានល្អជាងគេរបស់ប្រទេសជប៉ុន Pocari Sweat ដើម្បីអាចទៅកាន់ទឹកធ្លាក់បលយបានគឺយើងត្រូវធ្វើដំណើរតាមរយៈផ្លូវលេខ78ដែលមានទិសដៅចេញពីលិចទៅកើតដោយយើងអាចធ្វើដំណើរទៅដោយប្រើប្រាស់ម៉ូតូឬឡានក៏បានដែរប៉ុន្តែសម្រាប់ផ្លូវគឺមិនមែនជាផ្លូវកស៊ូសុទ្ធទេគឺមានផ្លូវកស៊ូចាប់ពីក្រុងបន្លុងមកដល់ផ្លូវបំបែកច្រកភូមិប្អប៉ុណ្ណោះឥឡូវយើងចូលមកដល់ផ្លូវភូមិប្អហើយផ្លូវនេះគឺជាផ្លូវ option សម្រាប់អ្នក off road ប៉ុន្តែពួកយើងក៏នៅតែអាចបន្តដំណើរទៅមុខទៀតដោយទៅដាប់ទទួលផងដែរអ្នកទាំងអស់គ្នាអាចមើលឃើញហើយថាផ្លូវនេះមិនត្រឹមតែហុយទេប៉ុន្តែវាមានសភាពរលាក់ខ្លាំងទោះបីជាសភាពផ្លូវមិនសូវមានកុហកច្រើនក៏ដោយប៉ុន្តែវាដូចជាគ្រើមធ្មេញរណាដោយសារតែម៉ូតូដែលខ្ញុំជិះធ្វើដំណើរទៅហ្នឹងមានបូមក្រោយរឹងវាធ្វើឲ្យយើងមានអារម្មណ៍ថាឈឺចង្កេះខ្លាំងក្នុងពេលធ្វើដំណើរបន្តដំណើរទៅមុខទៀតយើងមកដល់ភូមិមួយដែលគេហៅថាភូមិប្អឃុំឯកភាពស្រុកអូជុំខេត្តរតនគិរីនៅទីនេះមិនត្រឹមតែផ្លូវទេដែលមានពណ៌ក្រហមសូម្បីតែដំណាំនិងដំបូលផ្ទះនៅសងខាងផ្លូវក៏ចេញជាពណ៌ក្រហមផងដែរបន្តដំណើរមកមុខទៀតយើងមកដល់ភូមិក្រូចហើយនៅទីនេះក៏មិនខុសគ្នាពីភូមិប្អដែរដែលនៅទីនេះគឺហុយគ្រប់ពេលវេលាតែម្ដងអញ្ចឹងយើងជិះត្រឹមតែម៉ូតូគឺហុយឆាប់បាត់ទេប៉ុន្តែបើសិនជាមានឡានដឹកទំនិញធំៗឬឡានកែច្នៃឆ្លងកាត់ដឹងតែហុយមើលផ្លូវអត់ឃើញតែម្ដងហើយជាក់ស្ដែងនៅទីនេះមិនត្រឹមតែដីក្រហមទេថែមទាំងដីផុសៗទៀតដោយសារតែវាជាខែក្តៅទីនេះគឺជាទីប្រជុំជននៃភូមិបញុកឃុំសាមគ្គីស្រុកអូជុំខេត្តរតនគិរីមកដល់ចំណុចតលនៃភូមិនេះគឺយើងត្រូវបត់ទៅខាងស្ដាំដើម្បីបន្តដំណើរទៅកាន់ទឹកធ្លាក់យើងបន្តទៀតឥឡូវខ្ញុំមកកាន់តាគៀហើយដែលភូមិនេះគេហៅថាភូមិរយមានទីតាំងស្ថិតនៅឃុំកេចុងស្រុកបូកែខេត្តរតនគិរីពេលមកដល់ភូមិនេះយើងត្រូវធ្វើដំណើរបត់ឆ្វេងបន្តទៀតតាមរយៈផ្លូវកាត់ភូមិនិងចំការកស៊ូផ្សេងៗចម្ងាយប្រហែលជា1គីឡូដីយើងត្រូវបត់ឆ្វេងបន្តទៀតមកដល់ចំណុចដើមឈើធំមួយនេះគឺយើងនឹងឃើញផ្លូវបត់ឆ្វេងមួយអ្នកទាំងអស់គ្នាបត់តាមនឹងទៅវានឹងជូនយើងឲ្យទៅដល់ផ្លូវបេតុងមួយដែលផ្លូវបេតុងនេះមានចំណោទខ្លាំងយើងត្រូវមានការប្រុងប្រយ័ត្នខ្ពស់ហើយផ្លូវបេតុងនេះដែរក៏ជាផ្លូវដែលចុះទៅដល់ទឹកធ្លាក់បលយផងដែរមកដល់ត្រង់នេះយើងអាចងាកទៅខាងឆ្វេងឃើញទឹកធ្លាក់នៅខាងលើដែលមានល្បាក់រាងទាបទេហើយទឹកក៏បន្តហូរពីក្រោមស្ពានចុះទៅខាងក្រោមបន្តទៀតឥឡូវយើងបានមកដល់ផ្នែកខាងលើនៃទឹកធ្លាក់ហើយនៅជុំវិញនេះគឺសុទ្ធតែចំការកស៊ូរបស់ប្រជាពលរដ្ឋมันមានព្រៃឈើអីធំនោះទេអញ្ចឹងมันពិបាកក្នុងការស្វែងរកទឹកធ្លាក់នោះទេអញ្ចឹងឥឡូវយើងបន្តស្វែងរកផ្លូវចុះទៅខាងក្រោមបន្តទៀតហើយនេះជាទស្សនវិជ្ជាដែលយើងមើលពីខាងលើទៅគឺមើលទៅឃើញទឹករាងតិចដែរដោយសារតែរដូវនេះជារដូវប្រាំងអញ្ចឹងមិនសូវមានទឹកច្រើនទេនេះជាផ្នែកមួយដែលយើងមើលពីទឹកធ្លាក់ទៅកាន់ស្ពានដែលយើងឆ្លងកាត់អំបញ្ញមិញបើសិនជាមានទឹកច្រើនជាងនេះប្រហែលជាយើងអាចលេងកម្សាន្តនៅទីនេះបានដែរម្នាក់ចូលមកតាមផ្លូវខាងឆ្វេងហើយម្នាក់ទៀតចុះមកតាមផ្លូវខាងស្ដាំទីបំផុតពួកយើងក៏ចុះមកដល់ល្បាក់ខាងក្រោមនៃទឹកធ្លាក់បលយផងដែរមកដល់ទីនេះយើងអាចមើលឃើញថាទឹកធ្លាក់នេះមិនសូវមានកម្ពស់ខ្ពស់ប៉ុន្មានទេហើយសម្រាប់ខែនេះក៏មិនសូវមានទឹកច្រើនប៉ុន្មានដែរតែសម្រាប់ទេសភាពវិញគឺពិតជាស្រស់ស្អាតដោយរូបភាពនិងវីដេអូដែលបានឃើញនៅក្នុង Google Map ពិតមែនម្យ៉ាងទៀតនៅល្បាក់ខាងក្រោមនេះមានទឹករាងច្រើនដែរដែលអាចអនុញ្ញាតឲ្យយើងហែលលេងកម្សាន្តបានយើងអាចធ្វើដំណើរទៅផ្នែកខាងក្រោយនៃទឹកធ្លាក់នេះបានដោយផ្នែកខាងក្រោយនេះយើងអាចទៅឈរដើម្បីថតរូបពីខាងក្នុងចេញមកខាងក្រៅបានហើយសភាពលក្ខណៈនៅផ្នែកខាងក្រោយនៃទឹកធ្លាក់នេះក៏ស្រដៀងគ្នាទៅនឹងទឹកធ្លាក់កាទៀងផងដែរគ្រាន់តែវាមានផុករាងច្រើនបន្តិចនិងមានលក្ខណៈតូចជាងទឹកជ្រោះកាទៀងថ្មីត្បិតតែទឹកនៅទីនេះមិនសូវជាថ្លាខ្លាំងពិតមែនប៉ុន្តែយើងអាចលេងកម្សាន្តនៅទីនេះបានជាពិសេសពេលហែលលេងកម្សាន្តយើងត្រូវមានការប្រុងប្រយ័ត្នខ្ពស់ដោយសារនៅចំណុចកណ្ដាលនៃទឹកនេះគឺមានជម្រៅជ្រៅតាមកពិតទៅទឹកធ្លាក់នេះមានសម្រស់ស្រស់ស្អាតមិនចាញ់ទឹកធ្លាក់ផ្សេងៗដែលមានទីតាំងនៅក្នុងខេត្តរតនគិរីប៉ុន្មានទេប៉ុន្តែអ្វីដែលយើងសង្កេតឃើញគឺទឹកធ្លាក់នេះមិនទាន់មានការរៀបចំឲ្យបានត្រឹមត្រូវដើម្បីទទួលភ្ញៀវទេសចរនៅឡើយទេក្នុងន័យនេះសំដៅទៅលើការរៀបចំរចនាសម្ព័ន្ធមួយចំនួនដូចជាដើម្បីអាចចុះទៅក្រោមបានគឺត្រូវតែមានផ្លូវឬជណ្ដារដែលមានបង្កាន់ដៃដើម្បីឲ្យភ្ញៀវអាចមកលេងបានច្រើននិងអង្គុយលេងបានយូរយើងត្រូវមានកញ្ចុះឬរងដែលមានដំបូលអាចជ្រកបានដើម្បីឲ្យអ្នកទេសចរមកលេងម្ដងហើយចង់មកលេងម្ដងទៀតគឺយើង
ត្រូវរៀបចំសម្អាតបរិស្ថាននិងរក្សានៅអនាម័យឲ្យបានល្អជៀសវាងមានសម្រាមកកកុញនៅក្នុងទឹកឬនៅក្នុងបរិវេណតំបន់ទេសចរណ៍យ៉ាងណាមិញនៅមានកត្តាផ្សេងៗជាច្រើនទៀតដែលអាចជួយជំរុញតំបន់ទេសចរណ៍មួយឲ្យកាន់តែល្បីល្បាញនិងមានភ្ញៀវទេសចរមកកម្សាន្តកាន់តែច្រើនសង្ឃឹមថាទៅថ្ងៃខាងមុខនឹងមានការរៀបចំឲ្យកាន់តែស្អាតជាងនេះទៀតដើម្បីទាក់ទាញភ្ញៀវទេសចរមកលេងកាន់តែច្រើនក្នុងន័យលើកតម្កើងវិស័យទេសចរណ៍នៅក្នុងស្រុកយើងហើយវីដេអូថ្ងៃនេះក៏មានតែប៉ុណ្្នឹងដែរសូមអរគុណសម្រាប់ការតាមដានទស្សនាកុំភ្លេចចុច like ចុច share និង follow page របស់ខ្ញុំមួយផងជម្រាបលាជួបគ្នាវីដេអូក្រោយ